ម្រាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេបាទថ្ងៃនេះមកញ៉ាំស្វាយទាំងអស់គ្នាញ៉ាំស្វាយជាមួយត្របែកស៊ីញ៉ាញ់ណានេះត្របែកណាត្របែកមានរសជាតិផ្អែមស្វាយមានរសជាតិជូរញ៉ាំអ្នកឯងទៅញ៉ាំនេះដល់គ្នាច្រើនបងញ៉ាំស្ញាញ់ទៅមកទៅញ៉ាំទៀតអស់ញ៉ាំលឿននេះតោះនេះទៅបែកណាknowl the way បាទសូមជម្រាបលាបងបងនិយាយយ៉ាងតែកហូបច្រើនពេកហើយកុំភ្លេចជួយ subscribe channel ខ្ញុំផងណាហើយបើអ្នកមកថ្មីសូម comment សូម comment ពីក្រោមហើយរួចចាំខ្ញុំសងវិញសងភ្លាមអូខេបាយបាយ